បាទ hello បាទខ្ញុំសួរបាទបងប្អូនហើយនៅពេលនេះខ្ញុំមានវីដេអូមួយបាទតាក់ទងជាមួយនឹងឡាន Pro Zone ដល់បានបង014 plug in ទៀតបាទ014 plug in ហើយឡាននេះគឺមានបញ្ហាតាក់ទងជាមួយជាន់ first 2យ៉ងហើយ load check ហើយឡាននេះក៏ប្រាប់ថាមានប្រវត្តិគេបដូររងខ្លះហើយម្ដងហើយឡាននេះមានប្រវត្តិដំបូងឆេះញាក់ភ្លើងឡើងបន្តិចចឹងណាហើយគាត់ក៏អត់អស់ចិត្តគាត់ក៏ឲ្យជាងគេយើងគាត់ធ្វើចឹងណាហើយដល់ពេលធ្វើហើយវាទៅជាឡានគាត់លើសដើមបាទលើសដើមហើយតាមតែគាត់ប្រាប់ខ្ញុំណាហើយទីគាត់នឹងប្រាប់ឲ្យថាឡានគាត់មិនហើយឡានហើយនឹងបងឡានបងពេលថាញាក់ម៉ាស៊ីនហើយតែឲ្យជាងគាត់ធ្វើនៅក្បែរផ្ទះអញ្ចឹងណាហើយជីធ្វើឲ្យមិនដែរបងអាការៈហើយធ្វើពីពេលណាដែរហើយបានមួយថ្ងៃហើយបងបាទអរគុណច្រើនសម្រាប់ឡានខ្ញុំហើយទៅមួយអាទិត្យមុនទេថ្ងៃអាទិត្យមុននេះខ្ញុំមកធ្វើមែនតើទៅដំបូងឡើយគឺឡានខ្ញុំឆេះញ័រតាមល្មមដែរទេរហូតដល់លូតឆេះលូតអីពេញហ្នឹងអញ្ចឹងទៅត្រឡប់មកវិញនិយាយអស់មែនតើទៅជុំវិញហ្នឹងគឺមើល page hair មើលក្នុង TikTok របស់ hair ហ្នឹងឃើញមកនិយាយមែនតើប្រាប់បងប្អូនក្នុង TikTok ហ្មងគឺដំបូងឡើយគឺរៀងរាចាត់ដែរក៏ថាតិចទៅជួបដូចជាងលើកទី1ទៅប៉ុន្តែទៅពេលហើយមានណាបងប្អូនខ្ញុំនិយាយសំដែងអារម្មណ៍ពិតដោយអារម្មណ៍ពិតសប្បាយរីករាយហ្មងគឺមកដល់ក្រាស់បាទព្រលឹមឡើងមិនទាន់និយាយប្រាប់បងប្អូនទាំងអស់គ្នានៅក្នុង TikTok ជុំមិញដេកលួយសឹងតែមែនតើសឹងតែយកឡានយកមកធ្វើឲ្យបើជាងបើហៀបើកក្រាស់ទាំងជប់វិញធ្វើទាំងជប់ហ្មងព្រលឹមឡើងម៉ោង6ភ្លាមគឺខ្ញុំតេមកហៀអត់ទាន់ភ្ញាក់ហ្មងតេមកយកឡានយកមកធ្វើហ្មងយើងបាក់ភ្លើងទេអូខេអរគុណបងថ្ងៃដូចបងរៀបរាប់ខាងលើអញ្ចឹងចំពោះបញ្ហាហ្នឹងគឺយើងអាចជួយបានផងណាហ្នឹងហើយយើងមើលជាស្រែកយើងមិនថាមកចេះតែចេះវិធីចេះអត់ទេយើងមើលជាស្រែកសិនហើយឡាននេះតាមពិតតាក់ទងជាមួយនឹងបញ្ហាញាក់បញ្ហាគឺវាញាក់ក្នុងវាមានចំណុចច្រើនណាខូចញាក់ដូចគ្នាតែខុសប៉ុខុសគ្នាហើយខ្ញុំក៏អាចរៀបរាប់បានដែរថាខូចញាក់មិនខូចមិនញាក់មិនខុសអញ្ចឹងណាយើងមើលជាស្រែកផ្ទាល់អញ្ចឹងណាបើការខ្លះញាក់តែវាខូចអានេះញាក់ខូចអានោះអញ្ចឹងវាអាចរៀបរាប់បានអស់ហើយអញ្ចឹងបងខ្លះបញ្ហាញាក់ម៉ាស៊ីនបងខូចញាក់អញ្ចឹងខូចអីបងអាហ្នឹងអត់ទេយើងសុំមើលជាឡានជាស្រ័យអញ្ចឹងណាហើយសំខាន់យើងមើលឲ្យចំគោលដៅនេះគឺយើងធ្វើមួយគឺដឹងមួយតែម្ដងបងប្អូនណាហើយមែនតើដូចបងនិយាយមកអញ្ចឹងបាទគាត់ក្លាហានមែនតើថ្ងៃហ្នឹងគាត់ចេញវីដេអូមួយខ្ញុំហើយគាត់សូមថត vlog ដោយសារហើយ fan លើកដំបូងទេហើយដោយសារគាត់ឃើញខ្ញុំដោយសារគាត់ធ្វើឲ្យមានបញ្ហាហើយក៏គាត់ឆ្ងល់ថាហើយបានអញ្ចឹងអញ្ចឹងណាដល់ពេលគាត់សើចក្នុង TikTok ទៅក៏ជួបយើងបាទជួបវីដេអូខ្ញុំហើយក៏ឃើញដូចវីដេអូគាត់ក៏តាក់ទងមកទាំងយប់បាទព្រលឹមឡើងហ្នឹងគេថាគាត់ប្រងមកទាំងយប់បាទមុនហ្នឹងគេថាបើសិនជាសល់ពេលគាត់បើកទីមកទៀតតែអត់ទេគេយប់សិនតែយប់មិញគេលក់ស្រួលជាមួយបងអត់ទេយប់មិញគេលក់អត់ស្រួលទេដោយសារចង់ដោះស្រាយបញ្ហាឡានអញ្ចឹងណាបាទអារម្មណ៍យើងម្នាក់ហើយស្រឡាញ់ឡានហើយដល់ពេលអញ្ចឹងទៅមានឡានមានបញ្ហាជាស្រួលយើងអត់អារម្មណ៍អត់ស្ងប់ទេបាទអត់ស្ងប់ទេសារដេកទោះមកយប់មិញឥឡូវហើយបានដោះស្រាយហើយយើងប្រើពេលខ្ទង់ប្រហែលចូល8ម៉ោងបងប្អូនណាហ្នឹងហើយដោយសារយើងមកចត់លើការងារហ្នឹងណាដល់ពេលអញ្ចឹងទៅយើងទទួលគាត់ទៅស្មានតែទៅចប់ហើយបងហើយបាទធ្វើថតវីដេអូមួយនេះហើយវីដេអូនេះខ្ញុំបបាយជា2ហើយសម្រាប់បងដែលមានបញ្ហានេះគឺអាចដោះស្រាយបានហើយនេះវីដេអូផ្ទាល់ហើយគាត់និយាយផ្ទាល់តែម្ដងអត់មានទិញទឹកចិត្តអីទេបាទលុយយើងយកពេញបាទលុយយើងយកពេញតម្លៃលើទីផ្សារដែលយើងទៅចែកគ្នាហើយណាហើយបងហ្នឹងហើយបងមានអីផ្ដាំដល់គ្នាយើងទេបងបាទអរគុណច្រើនហ្នឹងហើយសូមផ្ដាំទៅបងប្អូនខាង TikTok បើសិនជាមានបញ្ហាការៈឡានដូចឡានរបស់ខ្ញុំសូមអញ្ជើញយកមកក្រាស់បងចន្ទថនអូតូក្រាស់បាទហ្នឹងហើយ page របស់គាត់មាន2មានចន្ទថនអូតូក្រាស់និងចន្ទថនអូតូក្រាស់ hybrid មាន2ហ្នឹងបាទហើយអញ្ជើញមកចុះអត់ខកអំណងទេដូចខ្ញុំអញ្ចឹងខ្ញុំយកឡានមកអត់ខកអំណងទេមានន័យថាឡានយើងយកមកឈឺទៅវិញជាអ្វីគ្រប់យ៉ាងដែលយើងម្ចាស់ឡានទាំងអស់គ្នាគឺយើងចង់បានអញ្ចឹងពេលយកមកឈឺទៅវិញជាអញ្ចឹងសូមផ្ដាំបងប្អូនទាំងអស់គ្នាបើសិនជាមានអាការៈដូចឡានខ្ញុំសូមអញ្ជើញយកមកចោះជឿជាក់លើគាត់ព្រលឹមឡើងហើយជន់ស្ពឹកមែនទេបាទព្រលឹមឡើងញាក់ជន់ស្ពឹកបាទហ្នឹងហើយអាចអញ្ជើញយកមកក្រាស់គាត់បានអរគុណបងជម្រាបវាយចៃជូនពរហើយបងទាំងអស់នៅក្នុងស្គមនេះហើយស្វាយទាំងអស់គ្នាអរគុណជម្រាបវាយបងបាទអរគុណច្រើនបាយបាយអរគុណ